កាលពីឆ្នាំ1945ក្នុងអំឡុងសង្គ្រាមលោកលើកទី2សហរដ្ឋអាមេរិកបានប្រើប្រាស់គ្រាប់បែកនុយក្លេអ៊ែរចំនួន2គ្រាប់នៅទីក្រុងចំនួន2របស់ប្រទេសជប៉ុនគឺហ៊ីរ៉ូស៊ីម៉ានិងណាកាសាគីអាវុធប្រឡាយលោកទាំងពីរនោះគឺជាគ្រាប់បែកប៉ារ៉ាម៉ាណូដែលត្រូវបានគេផលិតដំបូងបង្អស់ក្នុងប្រវត្តិសាស្ត្រពិភពលោកដែលមានការនិយាយតៗគ្នាមកថាកើតឡើងពីគំនិតរបស់លោក Albert Einstein ដែលជាអ្នកវិទ្យាសាស្ត្រជនជាតិអាល្លឺម៉ង់រស់នៅលើទឹកដីសហរដ្ឋអាមេរិកការលើកឡើងថា Einstein គឺជាបេដាអាវុធនុយក្លេអ៊ែរព្រោះតែគេអះអាងថារូបមន្តដ៏ល្បីល្បាញរបស់លោកគឺ E ស្មើនឹង MC ក្រេដែលជារូបមន្តពិសេសមួយជាដើមចមក្នុងការឈានទៅដល់ការស្រាវជ្រាវដើម្បីបង្កើតអាវុធប្រឡាយលោកមួយនេះតើលោក Einstein ពិតជាបេដាអាវុធនុយក្លេអ៊ែរមែនឬហើយនរណាជាអ្នកផ្ដួចផ្ដើមឲ្យសហរដ្ឋអាមេរិកផលិតគ្រាប់បែកដ៏សាហាវលើលោកមួយនេះនៅក្នុងនិខេបបទស្ដីអំពីអេឡិចត្រូឌីណាមិកនៃអង្គធាតុមានចលនានៅឆ្នាំ1905របស់ Einstein លោកបានលើកឡើងពីទ្រឹស្ដី Relativity ជាពិសេសបើតាមទ្រឹស្ដីនេះភាពមិនប្រែប្រួលរបស់ល្បឿនពន្លឺតម្រូវឲ្យមានកំណែសម្រួលលើសញ្ញានៃភាពព្រមគ្នាជាលទ្ធផលតម្រុយលំហពេលរបស់អង្គធាតុមានចលនាអាចបន្ថយល្បឿននិងរួញខ្លីក្នុងទិសដៅចលនាបើប្រៀបធៀបនឹងតម្រុយរបស់អ្នកសង្កេតពីទ្រឹស្ដីនេះ Einstein បានទាញបានរូបមន្តដ៏ល្បីគឺ E ស្មើនឹង MC ក្រេដែលជារូបមន្តសមមូលម៉ាស់និងធម្មពលក្នុងនោះ E គឺជាធម្មពល M គឺជាម៉ាស់និង C គឺជាល្បឿននៃពន្លឺរូបមន្តនេះបញ្ជាក់ថាបរិមាណដ៏តិចតួចរបស់ម៉ាស់រូបធាតុអាចបំលែងធម្មពលយ៉ាងធំសម្បើមបានដែរគេប្រើរូបមន្តនេះដើម្បីគណនាធម្មពលបានពីប្រតិកម្មបំបែកនុយក្លេអ៊ែរអឺស្មើនឹង MC ក្រេត្រូវបានប្រើប្រាស់ដើម្បីគណនាធម្មពលអង្គធាតុមួយបញ្ចេញមិនថាជាការបញ្ចេញធម្មពលរបស់គ្រាប់បែកប៉ារ៉ាម៉ាណូឬការបញ្ចេញធម្មពលរបស់ព្រះអាទិត្យក៏ប៉ុន្តែរូបមន្តដែលត្រូវបានរកឃើញនៅឆ្នាំ1905ដោយ Einstein នេះតែម្យ៉ាងពុំបានជួយឲ្យរកឃើញគ្រាប់បែកប៉ារ៉ាម៉ាណូបានសម្រេចនោះទេព្រោះវាគ្រាន់តែប្រើក្នុងការគណនាធម្មពលដែលចេញពីគ្រាប់បែកតែប៉ុណ្ណោះរូបមន្តនេះទៀតសោតក៏មិនបានបង្ហាញពីការបំលែងម៉ាស់ទៅជាធម្មពលនោះទេនិងក៏មិនបានបង្ហាញពីប្រតិកម្មនុយក្លេអ៊ែរនោះដែរការបង្កើតគ្រាប់បែកប៉ារ៉ាម៉ាណូបានត្រូវការបន្សំបញ្ចូលគ្នាជាមួយទ្រឹស្ដីនិងរបកគំហើញជាច្រើនទៀតជាពិសេសទ្រឹស្ដីពីប្រតិកម្មនុយក្លេអ៊ែរដែលអាចបំលែងម៉ាស់ទៅជាធម្មពលនិងបង្កើតជាកម្លាំងផ្ទុះរបស់អ្នកវិទ្យាសាស្ត្រមួយរូបទៀតឈ្មោះលីអូសេឡាតដែលត្រូវបានរកឃើញនៅឆ្នាំ1930មុនការបង្កើតគ្រាប់បែកប៉ារ៉ាម៉ាណូលោកលីអូសេឡាតបានប្រាប់ទៅដល់លោក Einstein ដែលជាមិត្តភ័ក្តិនឹងគ្នានោះពីបញ្ហាពីរយ៉ាងគឺការរកឃើញទ្រឹស្ដីប្រតិកម្មនុយក្លេអ៊ែរនិងប្រាប់ទៀតថាមានសមាសធាតុអ៊ុយរ៉ានីយ៉ូមជាច្រើននៅក្នុងប្រទេសកុងហ្គូលោកបញ្ចុះបញ្ចូលថាអាឡម៉ង់កំពុងតែផលិតគ្រាប់បែកប៉ារ៉ាម៉ាណូក្រោមការស្រាវជ្រាវរបស់ Heisenberg ហើយបើសិនជាអាឡម៉ង់ដែលកាលនោះក្រោមការដឹកនាំរបស់ Hitler អាចផលិតគ្រាប់បែកប្រភេទនេះបានពិភពលោកច្បាស់ជាគ្រោះថ្នាក់បំផុតទីបំផុតក្រោមការបញ្ចុះបញ្ចូលនេះ Einstein ក៏យល់ព្រម Einstein បានចុះហត្ថលេខាដើម្បីស្នើទៅលោក Franklin Roosevelt ប្រធានាធិបតីសហរដ្ឋអាមេរិកក្នុងការគ្រប់គ្រងដល់កម្មវិធីស្រាវជ្រាវផលិតគ្រាប់បែកប៉ារ៉ាម៉ាណូរបស់ Leo Szilard នៅឆ្នាំ1939រហូតផលិតគ្រាប់បែកប៉ារ៉ាម៉ាណូបានយ៉ាងជោគជ័យលើកដំបូងចំនួន2គ្រាប់ក្រោមគម្រោង Manhattan
គ្រាប់បែកទាំងនោះត្រូវបានយកទៅទម្លាក់នៅទីក្រុងហេរ៉ូស៊ីម៉ានិងណាកាសាគីរបស់ជប៉ុនក្នុងអំឡុងសង្គ្រាមលោកលើកទី2ដែលធ្វើឲ្យដែនដីជប៉ុនទាំងមូលស្ទើរតែខ្លាយជាផេះក្រោយមកទើបដឹងថាហាសិនបឺកដែលជាអ្នកវិទ្យាសាស្ត្រអាល្លឺម៉ង់ពុំបានធ្វើតាមគម្រោងការផលិតអាវុធប្រឡាយលោកនោះទេដែលប្រការនេះធ្វើឲ្យអាញ់ស្តាញមានវិប្បដិសារីឈឺចាប់ផ្លូវចិត្តនិងសោកស្ដាយយ៉ាងខ្លាំងព្រោះបានបង្កវិនិច្ឆ័យកម្មយ៉ាងធំធេងសម្រាប់ពិភពលោកខណៈដែលលោកជាមនុស្សមិនចូលចិត្តសង្គ្រាមតតែសោះមានការកត់សម្គាល់ថាអាញ់ស្តាញតែងពោលពាក្យសុំទោសចំពោះប្រជាជនជប៉ុននិងធ្វើយុទ្ធនាការដើម្បីសាងសន្តិភាពរហូតដល់ថ្ងៃអវសាននៃជីវិតសរុបមកបាននិយាយតាមផ្នែកវិទ្យាសាស្ត្ររូបមន្តរបស់អាញ់ស្តាញគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះក្នុងការផលិតអាវុធនុយក្លេអ៊ែរប៉ុន្តែបាននិយាយពីអ្នកបង្កើតវាវិញគឺត្រូវបានកសាងឡើងតាមទ្រឹស្ដីជាច្រើនជាពិសេសរបស់លោកលីអូស៊ីឡាតដែលជាមិត្តភក្តិរបស់គាត់ទោះបីជាយ៉ាងណាក៏ដោយប្រជាជននៅលើពិភពលោកនៅតែចាត់ទុកថាអាញ់ស្តាញជាបិតានៃអាវុធនុយក្លេអ៊ែរដដែលមូលហេតុដែលអាងថាអាញ់ស្តាញមិនមែនជាបិតាអាវុធនុយក្លេអ៊ែរមានពីរយ៉ាងរួមមានទី1នៅក្នុងទ្រឹស្ដីបង្កើតអាវុធនុយក្លេអ៊ែរទ្រឹស្ដីដ៏សំខាន់បំផុតមួយគឺប្រព្រឹត្តកម្មនុយក្លេអ៊ែរហើយអ្នកវិទ្យាសាស្ត្រដ៏ល្បីជាងគេនៃការរកឃើញទ្រឹស្ដីនេះគឺលីអូស៊ីឡាតទី2អាញ់ស្តាញមិនបានចូលរួមក្នុងការផលិតអាវុធនុយក្លេអ៊ែររបស់អាមេរិកទេទាំងក្នុងដំណាក់កាលដែលសិក្សាដោយក្រុមអ្នកវិទ្យាសាស្ត្រនិងគម្រោងម៉ាន់ហាថានលោកថែមត្រូវកងទ័ពអាមេរិកមិនអនុញ្ញាតដឹងពីគម្រោងម៉ាន់ហាថានទៀតផងព្រោះលោកជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់ SBI ថាជាពួកមកពីអាល្លឺម៉ង់ដែលប្រឆាំងនឹងអាមេរិកដោយសារតែឥទ្ធិពលរបស់អាវុធនុយក្លេអ៊ែរបង្កវិនិច្ឆ័យកម្មយ៉ាងដូចនេះហើយទើបលោកអាញ់ស្តាញអះអាងទុកជាមុនថាបើមានសង្គ្រាមលោកលើកទី4កើតឡើងមនុស្សយើងនឹងច្បាំងគ្នាដោយប្រើដំបងនិងដុំថ្មតែប៉ុណ្ណោះប្រវត្តិខ្លីៗរបស់លីអូស៊ីឡាតនិងអាបឺតអាញ់ស្តាញអំពីលោកលីអូស៊ីឡាតលីអូស៊ីឡាតគឺជារូបវិទូនិងតក្កកអ្នកច្នៃប្រឌិតជនជាតិហុងគ្រីអាល្លឺម៉ង់អាមេរិកលោកមានឈ្មោះដើមលីអូស្ពីតកើតនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ1998នៅទីក្រុងបូដាបេសរបស់ប្រទេសហុងគ្រីស្ថិតនៅក្នុងអំបូរស្វីបដោយលោកអាញ់ស្តាញដែរមួយឆ្នាំក្រោយមកឪពុកម្ដាយជនជាតិស្វីបរបស់គាត់គឺលោកលូវីសស្ពីតនិងអ្នកស្រីតេក្លាវីដ័របានផ្លាស់ប្ដូរត្រកូលគ្រួសារពីឈ្មោះអាល្លឺម៉ង់ទៅជាឈ្មោះស៊ីឡាតរបស់ហុងគ្រីដោយសារការប្រឈមមុខនឹងការគំរាមកំហែងនៃគោលនយោបាយរបស់គណៈបកណាស៊ីនិងការប្រព្រឹត្តយ៉ាងឃោរឃៅលើអ្នកសិក្សាជនជាតិស្វីបស៊ីឡាតបានចាក់ចេញពីប្រទេសអាល្លឺម៉ង់នៅក្នុងឆ្នាំ1933គាត់បានរកឃើញវិធីបំបែក Radioactive Isotope Offloading ដែលការស្រាវជ្រាវនេះបាននាំឲ្យលោកឈានទៅរកការបង្កើតប្រព្រឹត្តកម្មនុយក្លេអ៊ែរនៅឆ្នាំ1936នៅខែមករាឆ្នាំ1938លោកបានធ្វើអន្តោប្រវេសន៍ទៅសហរដ្ឋអាមេរិកដែលនៅទីនោះលោកបានបន្តការស្រាវជ្រាវរបស់លោកទាក់ទងទៅនឹងប្រព្រឹត្តកម្មនុយក្លេអ៊ែរពេលនោះដែរលោកក៏ឆ្លៀតបង្រៀនសិស្សនៅសាលាវិទ្យាល័យ Columbia ក្នុងទីក្រុង New York ដើម្បីរកកម្រៃទៀតផងនៅពេលមានព័ត៌មានក្នុងឆ្នាំ1939ដែលផ្សាយថាអ្នកវិទ្យាសាស្ត្រអាល្លឺម៉ង់បានរកឃើញការបំភាយនុយក្លេអ៊ែរដែលជាគន្លឹះនៃការបង្កើតគ្រាប់បែកប៉ារ៉ាម៉ាណូលោកស៊ីឡាតនិងរូបវិទូជាច្រើនទៀតបានបញ្ចុះបញ្ចោលោកអាញ់ស្តាញឲ្យចុះហត្ថលេខាលើលិខិតមួយដើម្បីផ្ញើទៅប្រធានាធិបតី Franklin Roosevelt ឲ្យគ្រប់គ្រងគម្រោងផលិតគ្រាប់បែកប៉ារ៉ាម៉ាណូរបស់គាត់បន្ទាប់ពីឃើញសម្បត្តិរួមគ្នារវាងស៊ីឡាតនិងអាញ់ស្តាញ
និងខ្លាចអាឡឺម៉ង់ផលិតអាវុធប្រឡាយលោកមុនគេនោះប្រធានាធិបតីអាមេរិក Roosevelt បានគ្រប់គ្រងទាំងស្រុងនិងបង្កើតជាក្រុមមួយដាក់ឈ្មោះថាគម្រោង Manhattan ដែលមានកម្មករវិស្វករនិងអ្នកវិទ្យាសាស្ត្ររាប់សែននាក់ដែលភាគច្រើនជាជនជាតិអឺរ៉ុបបានចូលរួមយ៉ាងសស្រាក់សស្រាំក្នុងគម្រោងផលិតអាវុធនេះក្នុងនាមជាសមាជិកម្នាក់នៃគម្រោងនេះពីឆ្នាំ1942ដល់ឆ្នាំ1945លីអូស៊ីឡាតបានធ្វើការជាប្រធានក្រុមហើយបានសាងសង់ឡចំហាយប្រព្រឹត្តកម្មនុយក្លេអ៊ែរដំបូងបង្អស់នៅលើពិភពលោកមួយក្នុងសាកលវិទ្យាល័យឈីកាហ្គូរបបកំហើញនេះបាននាំឲ្យមានការផលិតនិងសាឡបងគ្រាប់បែកប៉ារ៉ាម៉ាណូដោយជោគជ័យជាលើកដំបូងនៅថ្ងៃទី16ខែកក្កដាឆ្នាំ1945បន្ទាប់ពីសាឡបងដោយជោគជ័យលើការបំផ្ទុះគ្រាប់បែកប៉ារ៉ាម៉ាណូនោះស៊ីឡាតក៏បានផ្ញើលិខិតមួយទៅប្រធានាធិបតីអាមេរិកការនោះគឺប្រធានាធិបតី Harry Truman ជាអ្នកដឹកនាំកុំឲ្យប្រើប្រាស់អាវុធដ៏សាហាវនេះលើប្រទេសជប៉ុនទោះបីជាយ៉ាងនេះក្តី Harry Truman មិនទទួលយកសំណើនោះឡើយនឹងបានបញ្ជាឲ្យទម្លាក់នៅទីក្រុង Hiroshima និង Nagasaki យ៉ាងឃោរឃៅអំពីប្រវត្តិរបស់លោក Einstein Einstein គឺកើតក្នុងត្រកូលគ្រួសារជនជាតិស្វីបមួយនៅក្នុងប្រទេសអាល្លឺម៉ង់នៅថ្ងៃទី14ខែមិថុនាឆ្នាំ1879ឪពុករបស់លោកឈ្មោះ Hermann Einstein ជាអ្នកលក់ដូរនិងវិស្វករម្ដាយរបស់លោកឈ្មោះ Pauline Einstein នៅឆ្នាំ1880គ្រួសារនេះបានប្ដូរទីលំនៅទៅទីក្រុងមួយនេះដែលនៅទីនោះឪពុកនិងឪពុកមីរបស់លោកបានបើកក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនផលិតបរិក្ខារអគ្គិសនីប្រើប្រាស់ចរន្តជាប់នៅឆ្នាំ1994ពេលដែល Einstein មានអាយុ15ឆ្នាំការរកស៊ីរបស់ឪពុកបានរលីរលំបន្ទាប់ពីចរន្តជាប់ចាញ់ចរន្តឆ្លាស់ក្នុងអ្វីដែលគេហៅថាសង្គ្រាមចរន្តអគ្គិសនីដើម្បីស្វែងរកមុខរបរថ្មីគ្រួសាររបស់គាត់បានទៅប្រទេសអ៊ីតាលីដោយទុកឲ្យលោកនៅប្រទេសអាល្លឺម៉ង់ម្នាក់ឯងយ៉ាងកណ្ដោចកណ្ដែងដើម្បីបញ្ចប់ការសិក្សាមធ្យមសិក្សាឪពុករបស់កំពូលអ្នកវិទ្យាសាស្ត្ររូបនេះចង់ឲ្យលោកបន្តរៀនផ្នែកវិស្វកម្មអគ្គិសនីក៏ប៉ុន្តែលោកបានប៉ះទង្គិចជាមួយសាលាដោយស្អប់វិធីបង្រៀននិងរបបគ្រប់គ្រងរបស់សាលានៅទីនោះនិងមិនឲ្យមានការសួរដេញដោលទៀតផងគាត់ត្រូវបានគេបណ្ដេញចេញពីសាលាហើយនៅឆ្នាំ1895គាត់បានរត់ទៅជួបជុំក្រុមគ្រួសារនៅប្រទេសអ៊ីតាលីវិញនៅក្នុងឆ្នាំ1896 Einstein ក៏មានលទ្ធភាពចុះឈ្មោះចូលរៀននៅក្នុងកម្មវិធីបណ្ដុះបណ្ដាលគរុកោសលផ្នែកគណិតវិទ្យានិងរូបវិទ្យារយៈពេល4ឆ្នាំនៅ ETH ពេលរៀននៅមហាវិទ្យាល័យ Einstein មិនសូវទៅរៀនទៀងទាត់ទេគាត់យកចិត្តទុកដាក់ស្ដាប់តែមុខវិជ្ជាណាដែលគាត់ចូលចិត្តមុខវិជ្ជាពិសោធន៍រូបវិទ្យាគាត់បានទទួលតម្លៃកម្រិត1ទាបជាងគេចំពោះមុខវិជ្ជាអគ្គិសនីគាត់ទទួលបានតម្លៃកម្រិត6ខ្ពស់ជាងគេលោកបានបញ្ចប់ការសិក្សានៅឆ្នាំ1900ដោយមានសញ្ញាបត្រផ្នែករូបវិទ្យាក្រោយពីបញ្ចប់ការសិក្សាដោយមិនសូវត្រូវគ្នានឹងប្រធាននៃបាតិម៉ង់រូបវិទ្យានៅ ETH លោកមិនអាចក្លាយជាគ្រូជំនួយការនៅទីនោះបានទេជាបណ្ដោះអាសន្នគាត់ធ្វើជាគ្រូជំនួសនិងជាគ្រូបង្រៀននៅតាមផ្ទះដើម្បីរកកម្រៃចិញ្ចឹមជីវិតបន្ទាប់ពីបញ្ចប់ការសិក្សា Einstein មិនអាចរកប៉ុស្តិ៍បង្រៀនបានទេដោយរកការងារ2ឆ្នាំហើយមិនបានឪពុករបស់អតីតមិត្តរួមថ្នាក់ម្នាក់ឪពុករបស់អតីតមិត្តរួមថ្នាក់ម្នាក់បានជួយឲ្យគាត់បានធ្វើការងារជាជំនួយការវិនិច្ឆ័យនៅការិយាល័យសហព័ន្ធសម្រាប់កម្មសិទ្ធិបញ្ញាការងាររបស់គាត់គឺវាតម្លៃពាក្យសំបតង់តេតិនទៅនឹងឧបករណ៍អេឡិចត្រូនិកម៉ាញេទិកជាមួយនឹងមិត្តភ័ក្តិនៅបែន Einstein បានបង្កើតក្លឹបពិភាក្សាពីវិទ្យាសាស្ត្រនិងទស្សនវិជ្ជារៀងរាល់សប្តាហ៍
ក្នុងអំឡុងពេលនោះគាត់មិនសូវមានទំនាក់ទំនងជាឯកជនជាមួយសហគមន៍រូបវិទ្យាទេនៅឆ្នាំ1905ពេលដែលលោកធ្វើការនៅការិយាល័យបតង់គាត់បានបោះពុម្ពនិក្ខេមបទ4នៅក្នុងអានាឡាញភីស៊ីកនិក្ខេមបទទាំងនេះត្រូវបានគេស្គាល់ថាជានិក្ខេមបទឆ្នាំអាចារ្យហើយលោកបានទទួលរង្វាន់ Nobel ដោយសារបាតុភូត Photo Electronic ក្រោយមក Einstein ក៏បានរកឃើញរូបមន្តពិសេសមួយគឺ E=mc² ជាផ្នែកមួយនៃការផលិតអាវុធនុយក្លេអ៊ែរ